តាមការពិតទៅខ្ញុំក៏មិនទាន់ដឹងថាគួរតែឆ្លើយតបជាមួយនឹងអ្នកនាងយ៉ាងម៉េចដែរប៉ារបស់អ្នកនាងមើលទៅមានសុខភាពល្អណាស់ភ្នែកក៏បិទជិតរាងកាយដូចជាត្រូវគេចងក្នុងវប្បធម៌ជនជាតិជ្វាមានពាក្យថាប្រកូនិងជីវូឬក៏យើងហៅថារាងកាយនិងវិញ្ញាណដើម្បីរស់នៅបានមនុស្សត្រូវការទាំងពីរនេះប៉ាប៉ារបស់ខ្ញុំគឺស្ថិតនៅក្នុងដំណាក់កាលផ្លឹកគាត់មិនទាន់ដឹងខ្លួនទេដុកទ័រថាគ្រប់យ៉ាងនឹងមិនអីទេដូចលោកធ្វើបាត់បង្ហាញអញ្ចឹងនាងលេងចៃឡង្គមតាំងពីពេលណាមកចៃឡង្គមចៃឡង្គមនៅទីនេះមានទីនេះទីនេះមកពីការបីតាមទៅទីការបីចៃឡង្គមចៃឡង្គមនៅទីនេះមានទីនេះមកពីការបីត្រឡប់ទៅពីការបីមន្តីអដាយោញញចង់បញ្ចប់រឿងនេះទៅទៅទៅកន្លែងនោះវិញឯងនៅចាំបល័យចៃឡង្គុងទេបិលាដល់ខ្លួនឡើងបិលា